ទេសាព្រះនេនឡាសាហាបัญចសិលាយេចាមិយទុពេយំបេមិយំផន្តេវិសុវិសង្គរៈអនន្តហាយេទេសាព្រះនេនឡាសាហាបัญចសិលាយេចាមិយតតេយំបេមិយំផន្តេវិសុវិសង្គរៈអនន្តហាយេប៉ុននេះគឺជាសកម្មភាពនៅគេហដ្ឋានរបស់ញោមឧបាសិកាហឹមច័ន្ទធូដែលស្ថិតនៅភូមិសាមគ្គីមានជ័យក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យចម្រើនពរញាតិញោមជាពុទ្ធបរិស័ទសេរីប្រុសទាំងឡាយកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2024កន្លងទៅថ្មីៗនេះនៅគេហដ្ឋានរបស់ញោមឧបាសិកាហឹមច័ន្ទធូមានការប្រពៃពិធីបុណ្យដ៏សាមញ្ញមួយគឺបុណ្យចម្រើនបច្ចុប្បន្នពរគម្រប់70ឆ្នាំរបស់ញោមស្រីឧបាសិកាហឹមច័ន្ទធូប៉ុន្តែកម្មវិធីបុណ្យហ្នឹងគឺសាមញ្ញសាមញ្ញដូចញាតិញោមឃើញចឹងពរបែបសាមញ្ញទេមិនបានជារៀបចំឲ្យធំដុំដូចកម្មវិធីបុណ្យដែលញាតិញោមប្រុសស្រីទាំងឡាយធ្លាប់បានឃើញទេកម្មវិធីបន់ញោមក៏មិនឃើញមានដាក់អសដាក់អីឬក៏អញ្ជើញភ្ញៀវកិត្តិយសច្រើនមកយ៉ាងម៉េចយ៉ាងម៉ាហ្នឹងក៏អត់ដែរគឺគ្រាន់តែមានការជួបជុំកូនចៅចៅទូតរបស់គាត់ទាំងអាម៉ាល់ម៉ានព្រមទាំងញាតិជិតខាងជិតស្និទ្ធនៅក្បែរផ្ទះរបស់គាត់ប្រហែលជាច្រើនគ្នាអីប្រមាណទេហើយនិមន្តព្រះសង្ឃចំនួន4ព្រះអង្គទៅដើម្បីទទួលចង្ហាន់បាទណាយញោមជ្រះថ្លានិមន្តព្រះសង្ឃ4ព្រះអង្គហើយព្រះសង្ឃនិមន្តទៅគឺនិមន្តទៅពីវត្តអូតគីចម្រើនពរណាណានិមន្តទៅពីវត្តអូតគីដើម្បីទទួលចង្ហាន់នៅគេហដ្ឋានរបស់ញោមដែលប្រព្រឹត្តទៅនៅក្នុងកម្មវិធីបុណ្យខូបគម្រប់70ឆ្នាំរបស់ញោមឧបាសកាហឹមចន្ទធូហើយក្រោយពីបញ្ចប់កម្មវិធីបុណ្យហ្នឹងទៅញោមបានទុកដាក់នៅបរិក្ខារផ្សេងៗជាច្រើនចម្រើនពរណានៅទីយទានជាច្រើនមានកោមានកោ2ករងទឹកផ្លែឈើមានមីប្រេងឆាសាប៊ូទឹកក្អូបទឹកអីនឹងជាច្រើននោះទៅទៀតចម្រើនពរណាមិនត្រឹមតែប៉ុណ្ណោះទីសតញោមបានទុកដាក់ជាបច្ច័យបើក្នុងនោះមានបច្ច័យត្រត្រង់ចង្ហាន់ប្រចាំខែចំនួន100,000រៀលត្រត្រង់ភ្លើងប្រចាំខែ100,000រៀលហើយចូលរួមកសាងតុកសម្រាប់ប្រសងលោកសិក្សារៀនសូត្រនឹងចំនួន100,000រៀលជាសម្ង2000បាតនិងកសាងផ្សេងផ្សេងទៀតចំនួន250,000រៀលព្រមទាំងបច្ច័យ4ព្រះអង្គគ្រូចារិកានឹងចំនួន100,000រៀលសរុបទាំងអស់គឺចំនួន650,000រៀលនិង2000បាតបងនឹងដែលញោមបានរៀបចំប្រកេនចំពោះប្រសង់ដែលនិមន្តទៅជួបនៅក្នុងកម្មវិធីបន់នឹងហើយក្នុងពិធីនេះផងដែរក៏ព្រះអង្គគ្រូចារិកាវត្តអូតគីបាននិមន្តទៅជួបដោយផ្ទាល់រួមជាមួយនឹងព្រះសង្ឃ3អង្គបន្ថែមទៀតសរុប4ព្រះអង្គបាទនៅក្នុងពិធីបុណ្យនោះក៏មើលឃើញថាទឹកមុខញាតិញោមជាម្ចាស់សទ្ធាទាំងឡាយជាពិសេសញោមឧបាសកាហឹមចន្ទធូដែលជាម្ចាស់កម្មវិធីផ្ទាល់ញោមពិតជាមានសេចក្តីរីករាយសប្បាយចិត្តមែនទែននៅចំពោះមុខព្រះសង្ឃហើយក៏ឆ្លៀតឱកាសចម្រើនពរផងដែរថាញោមបាសិកាហឹមចន្ទធូមួយលើកូនចៅតែងជ្រះថ្លាជួយឧបត្ថម្ភដល់ព្រះសង្ឃវត្តអូតគីនឹងជារៀងរាល់ខែទេគឺក្នុងមួយខែយ៉ាងហោចណាស់គឺ200,000រៀលទេ
ណារៀងរាល់ខែណាញាតិញោមណាក្នុងមួយខែយ៉ាងហោចណាស់ចំនួន20ម៉ឺនរៀលផងដែរបាទឆ្លៀតនៅក្នុងឱកាសនៃការថតវីដេអូរកលីនេះខ្ញុំកណាត្មាសូមថ្លែងអំណរគុណចំពោះញោមមបាសកាហឹមចន្ទធូប្រតកូនចៅដែលមានសទ្ធាជ្រះថ្លាបាននិមន្តព្រះសង្ឃទាំង4ព្រះអង្គទៅទទួលចង្ហាន់នៅគេហដ្ឋានរបស់ញោមព្រមទាំងបានប្រគេននៅទេយ្យទានផ្សេងផ្សេងដូចបានរៀបរាប់ខាងលើនេះនឹងសូមជូនពរញោមជាម្ចាស់ទានព្រមទាំងកូនចៅគ្រប់រូបទាំងអស់សូមឲ្យបានសមប្រកបជួបតែសេចក្តីសុខនិងសេចក្តីចម្រើនជន្មាទីខេយុយុនយូជាពិសេសញោមស្រីបាសកាហឹមចន្ទុដោយផ្ទាល់ទៅណាសូមឲ្យញោមមានសុខភាពល្អអាយុវែងប្រសិទ្ធិរោគាជាទីទាំងឡាយហើយកូនចៅទាំងឡាយក៏សូមឲ្យបាននៅសេចក្តីសុខរកទទួលទានមានបានកើតកាលវាគុំត្រជាក់ត្រជុំក្នុងក្រុមគូសាតរៀងទៅទៅណានឹងដោយអំណាចបុណ្យកុសលដែលញោមបានធ្វើនៅក្នុងពេលនេះសូមបានជាបច្ច័យនាំមកនៅសេចក្តីសុខរួចផុតទុកទាំងពួងឲ្យដល់អនាគតកាលកំបីប្រែคลายជាបការៈដតីឡើយណាទេណាចឹងសូមអនុមោទនី